មូលដ្ឋានសរីរៈនៃបាតុភូតចិត្តទំនាក់ទំនងរវាងចិត្តវិជានិងសរីរៈវិជាចិត្តវិជានិងសរីរៈវិជាមានទំនាក់ទំនងឯកភាពគ្នាចិត្តវិជានិងសរីរៈវិជាជាវិជាសាស្ត្រពីរដែលមានកម្មវត្ថុសិក្សាជាប់ពាក់ព័ន្ធនឹងគ្នាចិត្តវិជាជាវិជាសាស្ត្រដែលសិក្សាអំពីអាកប្បកិរិយាលំនាំសតិអារម្មណ៍និងការលូតលាស់ផ្លូវចិត្តគំនិតសរីរៈវិទ្យាជាវិទ្យាសាស្ត្រដែលសិក្សាអំពីលំនាំប្រព្រឹត្តទៅនិងការលូតលាស់នៃសរីរាង្គខាងក្នុងនិងខាងក្រៅរបស់មនុស្សដូចជាចលនានិងការដំណើរប្រព្រឹត្តទៅនៃបេះដូងសួតប្រព័ន្ធសរសៃប្រសាទនិងមុខងាររបស់វាបាតុភូតចិត្តនិងបាតុភូតសរីរៈមានទំនាក់ទំនងឯកភាពគ្នាបើគ្មានសកម្មភាពសរសៃប្រសាទនោះបាតុភូតចិត្តក៏មិនអាចកើតមានដែរសកម្មភាពសរសៃប្រសាទនិងបាតុភូតសរីរៈជាមូលដ្ឋានរបស់បាតុភូតចិត្តបាតុភូតចិត្តត្រូវការមូលដ្ឋានរូបមួយគឺប្រព័ន្ធសរសៃប្រសាទចំណាំងរបស់តតភាពសច្ចានុមត្តគឺជាចំណាំងដែលប្រព្រឹត្តមកលើសរីរាង្គវិញ្ញាណរបស់យើងតាមរយៈសកម្មភាពរបស់យើងធ្វើឲ្យបាតុភូតចិត្តកើតមានឡើងដើម្បីយល់ស៊ីជម្រៅទៅលើបាតុភូតចិត្តនិងសកម្មភាពផ្លូវចិត្តរបស់មនុស្សតាមលក្ខណៈវិទ្យាសាស្ត្រយើងត្រូវមានចំណេះដឹងជាមូលដ្ឋានស្ដីអំពីមូលដ្ឋានរូបរបស់បាតុភូតចិត្តពលគឺសំណុំប្រព័ន្ធសរសៃប្រសាទនិងសកម្មភាពសរសៃប្រសាទនេះឯងសញ្ញាណសង្ខេបលើទ្រង់ទ្រាយនិងមុខងាររបស់ប្រព័ន្ធសរសៃប្រសាទចំណុចសំខាន់ស្ដីអំពីប្រព័ន្ធសរសៃប្រសាទរបស់មនុស្សប្រព័ន្ធសរសៃប្រសាទទទួលបន្ទុកផ្នែកទំនាក់ទំនងរវាងសារពាង្គកាយទាំងមូលនិងបញ្ញាឋានជំនាញខ្លួនយើងព្រមទាំងតម្រូវការនិងជួយយើងក្នុងការសម្រួលរបស់សរីរាង្គកាយក្នុងការចិញ្ចឹមជីវិតក្នុងជីវភាពរស់នៅទៅតាមបញ្ញាឋានប្លែកៗឬស្ថានភាពផ្សេងៗគ្នាក្នុងសង្គមប្រព័ន្ធសរសៃប្រសាទចែកចេញជា2ផ្នែកគឺផ្នែកកណ្ដាលនិងផ្នែកបរិមណ្ឌលប្រព័ន្ធសរសៃប្រសាទផ្នែកកណ្ដាលប្រព័ន្ធសរសៃប្រសាទផ្នែកកណ្ដាលមានសំណុំគូក្បាលនិងសំណុំគូឆ្អឹងខ្នងសំណុំគូក្បាលស្ថិតនៅក្នុងលលាក្បាលហើយចែកចេញជាគូក្បាលមុខចែកចេញជា2ចំហៀងទៀតហៅថាអត្តកោលគូឆ្វេងនិងអត្តកោលគូស្ដាំនៅក្នុងអត្តកោលគូនីមួយផ្នែកខាងក្នុងរួមសំឡើងដោយសារធាតុពណ៌សដែលក្របដណ្ដប់ដោយសារធាតុពណ៌ប្រផេះស្រទាប់ស្ដើងមានកម្រាស់2មីលីម៉ែត្រជាមធ្យមហៅថាសម្បកគូឬកតិកគូប្រសិនបើគេអាចលាតត្រដាងសម្បកគូនោះបានគេនឹងបានកលាផ្ទៃទាំងអស់ប្រហែល20 decimeter ការ៉េដែលមានទំហំធំជាងផ្ទៃអាតកូល
គួទៅទៀតដងគូក្បាលមានគូក្បាលកណ្ដាលដែលស្ថិតនៅចន្លោះគូតូចនិងអត្តកោលគូដែលមានដុំភ្លោះ2ហៅថាទុយបេតុលក្វាឌ្រីសូម៉ូគូតូចសារធាតុក៏មាននៅក្នុងនោះដែរគូកញ្ចឹងក៏គូឆ្អឹងខ្នងស្ថិតនៅក្នុងរុនឆ្អឹងខ្នងចាប់តាំងពីកញ្ចឹងករហូតដល់ឆ្នុកក្បិនបើគេកាត់គូឆ្អឹងខ្នងគេនឹងឃើញសារធាតុពណ៌ប្រផេះស្រោបជុំវិញទៅដោយសារធាតុពណ៌សប្រព័ន្ធសរសៃប្រសាទបណ្ដាលកណ្ដាលមានទូនាទីសម្រាប់បញ្ជានិងត្រួតពិនិត្យលើដំណាក់ដំណងគឺសម្ដៅធានាបាននៅឯកភាពគ្នារវាងសរីរាង្គនិងឬអាការៈខាងក្នុងនិងសារពាង្គកាយទាំងមូលរវាងសរីរវាងសារពាង្គកាយនិងមជ្ឈដ្ឋានជាមួយខ្លួនឯផ្នែកផ្សេងផ្សេងទៀតនៃប្រព័ន្ធសរសៃប្រសាទកណ្ដាលដូចជាគូឆ្អឹងខ្នងសម្រាប់ដឹកនាំអំពើងាយងាយឧទាហរណ៍ដៃប៉ះភ្លើងគឺគូឆ្អឹងខ្នងជាអ្នកបញ្ជាឲ្យបញ្ជាទៅសាច់ដុំដៃឲ្យដកដៃចេញប្រព័ន្ធសរសៃប្រសាទបរិមណ្ឌលឬប្រព័ន្ធណឺរ៉ូនវេសេកាទីបប្រព័ន្ធណឺរ៉ូនវេសេកាទីបតាទីបមាន2ចំណែកដែលចាត់ចូលទៅក្នុងសរីរាង្គរបស់មនុស្សយើងគឺប្រព័ន្ធអូតូសាំបាទិកនិងប្រព័ន្ធប៉ារ៉ាសាំបាទិកប្រព័ន្ធអូតូសាំបាទិកបង្កើតឡើងដោយមានមជ្ឈដ្ឋានមណ្ឌលស្ថិតនៅត្រង់ផ្នែកកខ្នងឆ្នុកក្បិននៃសារធាតុពណ៌ប្រភេទរបស់គូឆ្អឹងខ្នងវាភ្ជាប់ទៅនឹងសរីរាង្គខាងក្នុងដូចជាបេះដូងហើយវាតម្រង់ទៅរកសរសៃឈាមក្រោមស្បែកដោយសារសរសៃប្រសាទអូតូសាំបាទិកប្រព័ន្ធប៉ារ៉ាសាំបាទិកមានមណ្ឌលមានមជ្ឈមណ្ឌលប្រសាទស្ថិតនៅក្នុងគូឆ្អឹងកគូកញ្ចឹងកនិងនៅក្នុងផ្នែកកញ្ចូញគូតនៃឆ្អឹងខ្នងសរសៃប្រសាទភ្នីម៉ូកាស្ត្រិចជាសរសៃប្រសាទប៉ារ៉ាសាំបាទិកដែលសំខាន់ជាងគេបងអស់វាចេញពីគូកញ្ចឹងកហើយចាក់ចូលទៅសរីរាង្គខាងក្នុងនៃទ្រុងរបស់យើងប្រព័ន្ធសរសៃប្រសាទបរិមណ្ឌលត្រូវទទួលបន្ទុកជាច្រើនផ្នែកនៅក្នុងសកម្មភាពចិញ្ចឹមសារពាង្គកាយរបស់យើងសញ្ញាសង្ខេបលើទម្រង់ណឺរ៉ូននិងមុខងាររបស់វាណឺរ៉ូនជាកោសិកាប្រសាទដែលមានទូដែលមានគូមួយស្ថិតនៅក្នុងសារធាតុពណ៌ប្រផេះឬក្នុងកង់ឃ្លីយ៉ុងនិងភីបដែលបន្តពីទូកោសិកា
ទៅក្នុងសារធាតុពណ៌សឬក្នុងសរសៃប្រសាទសំណុំណេរ៉ូនបង្កើតបានជាសរសៃប្រព័ន្ធប្រសាទណេរ៉ូននីមួយៗមានតួនិងសាខាជាច្រើនតួរបស់វាមានស៊ីតូផ្លាសនិងណាយូមួយបណ្ដាសាខារបស់ណេរ៉ូននីមួយៗមានផ្នែកខ្លីហៅថាដង់ឫសនិងផ្នែកវែងហៅថាអាក់សូនឬស៊ីឡង់ដ្រាណេរ៉ូននីមួយៗមានអាក់សូន1និងដង់ឫសជាច្រើនដង់ឫសគឺជាទ្វារចូលឯអាក់សូនគឺជាទ្វារចេញរបស់ណេរ៉ូនត្រង់កន្លែងដែលណេរ៉ូនជាប់តាក់ទងគ្នាពីមួយទៅមួយហៅថាស៊ីណាប់ដោយសារស៊ីណាប់នេះហើយដែលណេរ៉ូននីមួយៗអាចសម្រេចបាននៅដំណាក់ដំណងរវាងខ្លួនវាជាមួយនឹងណេរ៉ូនដទៃទៀតជាមួយកោសិកាវិញ្ញាណជាមួយកោសិកាសាច់ដុំឬកោសិកាក្រពេញណេរ៉ូនមានវងងារ2យ៉ាងគឺបង្កើតឲ្យមានអាំងផ្លុចប្រសាទកាលណាមានរំញោចពីខាងក្រៅហើយផ្ទេអាំងផ្លុចនោះទៅឲ្យណេរ៉ូនបន្តមកទៀតស៊ីឡង់ដ្រាក់ស៊ីឡង់ដ្រាក់ប្រជុំគ្នាបង្កើតបានជាសាច់បបាច់សរសៃប្រសាទសរសៃប្រសាទមាន2យ៉ាងគឺសរសៃប្រសាទប្រទានចូលដែលសម្រាប់បញ្ជូនអាំងផ្លុចប្រសាទពីសរីរាង្គអន្ទ្រីទៅឲ្យមជ្ឈមណ្ឌលប្រសាទនិងមួយទៀតគឺសរសៃប្រសាទប្រទានចេញដែលនាំអាំងផ្លុចប្រសាទចេញពីមជ្ឈមណ្ឌលប្រសាទទៅកាន់សរីរាង្គចលកឧទាហរណ៍ដូចជាសាច់ដុំផ្នែកខ្ពស់បំផុតនៃខួរក្បាលដែលប្រកបដោយអាល់កុលខួរ2អាល់កុលខួរ2មានសារៈសំខាន់ជាងគេបំផុតហើយដែលគេចាត់ទុកថាជាមូលដ្ឋានរូបនៃសកម្មភាពផ្លូវចិត្តរបស់មនុស្សប្រព័ន្ធសរសៃប្រសាទមានសកម្មភាពរួមនិងរក្សាដំណើរការប្រព្រឹត្តទៅយ៉ាងសក្ដំនៃសារពាង្គកាយទាំងមូលព្រមទាំងសម្របសម្រួលសារពាង្គកាយទៅតាមលក្ខខណ្ឌនៃស្ថានភាពឬមជ្ឈដ្ឋានជំនាញខ្លួនដោយសាររេផ្លិចផ្សេងផ្សេងសញ្ញានៃរេផ្លិចអត់លក្ខខណ្ឌរេផ្លិចមានលក្ខខណ្ឌសញ្ញានៃរេផ្លិចមជ្ឈដ្ឋានឬស្ថានភាពជំនាញខ្លួនយើងធ្វើអំពើឬប្រព្រឹត្តជានិច្ចមកលើប្រព័ន្ធសរសៃប្រសាទតាមរយៈសរីរាង្គអន្ទ្រីរបស់យើងដើម្បីមានអត្ថភាពនិងលូតលាស់បានសារពាង្គកាយត្រូវធ្វើបរិកម្មតបវិញនៅពេលណាដែលវាទទួលរំញោចលំនាំបែបនេះគេហៅថារីផ្លិចឧទាហរណ៍ក្មេងឃ្លានបាយក្រពះធ្វើបរិកម្មមកលើផ្ទៃពោះវៀននាំឲ្យពោះវៀនក្រហាយហើយបណ្ដាលឲ្យក្មេងយំរំញោចក្រពះគឺជាសារពាង្គខាងក្នុងនាំឲ្យមានបរិកម្មក្មេងយំគឺរំញោចខាងក្នុងគ្រូអានអត្ថបទសរសេរតាមអានសមាភិបសាសក៏ត្រាតាមរំញោចគឺសម្ដីគ្រូនាំឲ្យមានបរិកម្មសាស
ស្ដាប់និងសរសេរតាមចាប់តាំងពីសកម្មភាពងាយងាយដូចជាសម្រែកក្មេងពេលវាឃើញបាយរហូតដល់សកម្មភាពស្មុគស្មាញដូចជាការសិក្សារបស់សិស្សសរសេរតាមបាទនិងរាល់សកម្មភាពផ្សេងៗទៀតរបស់មនុស្សសុទ្ធសឹងជាសកម្មភាពរៀបភ្លេចទាំងអស់នយោបាយរីផ្លេកគឺជាបដិកម្មនៃសារពាង្គកាយដែលឆ្លើយតបទៅនឹងរំញោចដែលកើតមានពីខាងក្នុងឬពីខាងក្រៅខ្លួនដែលកើតមានឡើងដោយផ្នែកណាមួយដល់ពិតប្រាកដនៃប្រព័ន្ធសរសៃប្រសាទក្នុងខ្លួនមនុស្សយើងរីផ្លេកអត់លក្ខណ្ឌតាំងពីវ័យទារកមនុស្សក៏ដូចជាសត្វធ្វើវត្តកម្មឆ្លៃតបទៅនឹងចំណាំងនៃតតភាពសច្ចានុមត្តនៃមជ្ឈដ្ឋានឬស្ថានភាពជំនាញខ្លួនដើម្បីមានអត្តភាពក្នុងសង្គមដោយសាររេផ្លិចអត្តលក្ខណ្ឌរេផ្លិចអត្តលក្ខណ្ឌជារេផ្លិចមានពីកំណើតឬជួនកាលជារេផ្លិចដំណោះពូជរាល់វត្តកម្មនៃខួរឆ្អឹងខ្នងសុទ្ធសឹងតែជារេផ្លិចអត្តលក្ខណ្ឌឬជារេផ្លិចពីកំណើតរេផ្លិចរបស់ដងខួរក្បាលខួរតូចខួរកញ្ចឹងកក៏សុទ្ធសឹងជារេផ្លិចអត្តលក្ខណ្ឌដែរឧទាហរណ៍ដៃប៉ះភ្លើងក្តៅយើងដកដៃចេញភ្លាមមូសខាំយកដៃទៀះកើតមកចេះយំចេះសើចចេះស្រែកចេះចេះនោះរេផ្លិចអត្តលក្ខណ្ឌបន្មានបន្លាស់មានបន្លាស់ដូរប្រែប្រួលតិចតួចណាស់ហើយតម្រូវការតម្រូវឲ្យមានរំញោចយ៉ាងសំស្របផងតើបមានអតិភិបបានយ៉ាងប្រសើរក្នុងមជ្ឈដ្ឋានរស់នៅដូចជាសំលេងអាចទទួលបានដោយត្រជាសំលេងខាងពេកធ្វើឲ្យមនុស្សពិបាកទ្រាំពន្លឺអាចទទួលបានដោយផ្សាភ្នែកពន្លឺចាំងខាងពេកភ្នែកមិនអាចទ្រាំទ្របានឡាក់ឡាក់រេផ្លិចមានលក្ខណ្ឌផ្សេងពីរីផ្លិចអត្តលក្ខណ្ឌរីផ្លិចមានលក្ខណ្ឌកើតមានឡើងក្នុងលក្ខណ្ឌជាកំណត់សរីរៈវិទូជាតិអូរុស៊ីឈ្មោះថាលោកប៉ាវឡូបានរកឃើញនឹងហៅរីផ្លិចនេះថាជារីផ្លិចមានលក្ខណ្ឌដែលអាចកើតមានឡើងនិងបាត់បង់សាបរលាបទៅវិញក្នុងរយៈពេល1មិនកំណត់បានលោកប៉ាវឡូកើតឆ្នាំ1346ដល់ឆ្នាំ1936ជាអ្នកប្រាជ្ញសរីរៈវិទ្យានៅវិទ្យាស្ថាន Leningrad បានសាជ្រាវរកឃើញរេផ្លិចមានលក្ខណ្ឌមុនគេហើយទទួលបានរង្វាន់ Nobel ក្នុងឆ្នាំ1904ផងដែរដើម្បីសិក្សាពីរេផ្លិចនេះលោកប៉ាវឡូបានធ្វើពិសោធន៍ទៅលើសត្វឆ្កែដោយសង្កេតមើលរេផ្លិចក្របពេញទាំងមាត់របស់វារូបទី1ក្នុងលក្ខខណ្ឌធម្មតាពលឺចង្គៀងជារំញោចនៅគ្មានប្រយោជន៍អ្វីទៅលើក្រពេញទឹកមាត់ឆ្កែទេរូបទី2វត្ថុភ្ញោចគឺសាច់ហ្នឹងឯងដែលប៉ះនឹងអណ្ដាតរបស់ឆ្កែបង្កើតបានជារេផ្លិចទឹកមាត់ហើយនេះជារេផ្លិចអត្តលក្ខណ្ឌធម្មតារូបទី3ក្នុងពេលតែមួយគេផ្ដល់វត្ថុភ្ញោចលើអណ្ដាតវាផងនិងលើចក្ខុវិញ្ញាណវាផង
នៅពេលនោះគេដឹងថានៅចន្លោះមណ្ឌលទាំងពីរនៃកោតិចនិងនៅចន្លោះសរីរាង្គវិភាគគឺជីវហាវិញ្ញាណនិងចក្ខុវិញ្ញាណមានខ្សែបន្ទាត់មួយតភ្ជាប់គ្នារវាងមណ្ឌលទាំងពីរនោះជាបណ្ដោះអាសន្នរូបភាពទី4ក្រោយពីបានផ្ដាល់រំញោចទាំងពីរនោះជាច្រើនដងក្នុងពេលជាមួយគ្នាគេសង្កេតឃើញខ្សែភ្ជាប់បណ្ដោះអាសន្ននោះស្ថិតនៅនឹងកតិឃួរក្នុងរយៈពេលមួយលទ្ធផលដែលគេទទួលបានគឺរំញោចដែលណឺតពលលឺចង្គៀងចាប់ផ្ដាក់ផ្ដាមធ្វើឲ្យឆ្កែចេញទឹកមាត់នេះជា reflex មានលក្ខខណ្ឌរបស់ឆ្កែដូចនេះយើងឃើញថាសកម្មភាពនៃ reflex មានលក្ខខណ្ឌគឺការបន្សាំសារពាង្គកាយទៅនឹងស្ថានភាពឬមជ្ឈដ្ឋានជាវិញហើយវាមានកម្រិតខ្ពស់ជាង reflex អត់លក្ខខណ្ឌ reflex មានលក្ខខណ្ឌបង្កើតឡើងដោយកតិឃួរពោលគឺសកម្មភាពនៃសរសៃប្រសាទខាងលើដើម្បីបង្កើត reflex មានលក្ខខណ្ឌគេត្រូវមានលក្ខខណ្ឌដូចជាចំពោះសត្វត្រូវពឹងផ្អែកលើ reflex អត់លក្ខខណ្ឌមួយឬ reflex មានលក្ខខណ្ឌដែលមានពីមុនទើបសម្រាប់បាន reflex មានលក្ខខណ្ឌចំពោះមនុស្សត្រូវពឹងផ្អែកលើបទពិសោធន៍ដែលគេធ្លាប់ទទួលបានពីមុនឧទាហរណ៍ពេលគេនិយាយពីស្វាយខ្ចីធ្វើឲ្យអ្នកស្ដាប់ចេញទឹកមាត់នេះគឺជា reflex មានលក្ខខណ្ឌព្រោះមនុស្សអ្នកស្ដាប់នេះធ្លាប់បានហូបស្វាយពីមុនមកបានជាធ្វើឲ្យគេចេញទឹកមាត់ហើយម្ដងនេះទៀតរសជាតិជូរមិនបានប៉ះនឹងអណ្ដាតទេគេគ្រាន់តែស្ដាប់ឮនឹងរសជាតិក៏ធ្វើឲ្យគេចេញទឹកមាត់ដែរឧទាហរណ៍មួយទៀតសិស្សស្ដាប់គ្រូធ្វើអត្ថាធិប្បាយពីខ្លឹមសារមេរៀនមួយសិស្សអាចកត់ត្រាបាននៅចំណុចសំខាន់ៗនៃមេរៀនមកពីសិស្សមានចំណេះដឹងនិងសមត្ថភាពពីមុនរួចមកហើយច្បាប់ផ្សេងផ្សេងនៃសកម្មភាពប្រព័ន្ធសរសៃប្រសាទគ្រប់សកម្មភាពទាំងអស់របស់ខួរក្បាលនិងកតិឃួរស្ដែងចេញតាមរយៈទម្លាប់2យ៉ាងគឺរំញោចនិងការតុបរំញោចលំនាំទាំងពីរនេះមានទំនាក់ទំនងជិតស្និទ្ធនឹងគ្នាជានិច្ចហើយផ្សារភ្ជាប់នៅប្រព័ន្ធហើយនឹងប្រព្រឹត្តទៅតាមច្បាប់ដ៏ជាក់លាក់ដូចតទៅច្បាប់បំលែងរំញោចឲ្យទៅជាការតុបរំញោចរំញោចគឺជាលំនាំចិត្តដែលធ្វើឲ្យមជ្ឈមណ្ឌលសរសៃប្រសាទនិងផ្នែកដែលតាក់ទងនឹងវាមានសកម្មភាពខ្លាំងសភាពកាលឡើងនៃរំញោចដែលបណ្ដាលឲ្យមានបរិកម្មមួយចំនួននៃសារពាង្គកាយដូចជាចលនាសាច់ដុំការបញ្ចេញក្រពេញការបញ្ចេញសំឡេងការបញ្ចេញកាយវិការការធ្វើអំពើឬចលនាទប់ទល់ឧទាហរណ៍ធំក្លិនសម្លឈ្ងុយឆ្ងាញ់នាំឲ្យស្រក់ទឹកមាត់ហេតុបាយនេះគឺជាការបញ្ចេញក្រពេញទឹកមាត់នៅបបាញ់ឬសោសត្វយំដើរសម្ដៅទៅរកកន្លែងនោះពេលមូខំយកដៃទាំងមុខពេលឮនរណាម្នាក់ហៅចាំឈ្មោះងាកមុខទៅរកអ្នកនោះ
កាលណាមានរំញោចចំណុចណាមួយនៅត្រង់កតិខួរត្រូវញោចខ្លាំងឬតិចទៅតាមកម្លាំងនៃរំញោចដែលមនុស្សទទួលកាលណារំញោចមានអាងតង់សតិខ្លាំងពេកធ្វើឲ្យមនុស្សភ្ញាក់ព្រឹកឧទាហរណ៍សំឡេងខ្លាំងពេលធ្វើឲ្យយើងភ្ញាក់ចាក់ក្រឡេកស្រែកសន្ធាប់កាលណារំញោចមានកម្លាំងមិនសូវជាខ្លាំងហើយដដែលៗច្រើនដងដូចគ្នានាំឲ្យរំញោចនោះត្រូវបានបំលែងឲ្យទៅជាការតុបរំញោចទៅវិញសំឧទាហរណ៍សំលេងដដែលរបស់រថភ្លើងធ្វើឲ្យអ្នកដំណើរដេកលក់ចម្រៀងបំពេរបស់ម្ដាយនាំឲ្យកូនដេកលក់ស្នូរថភ្លើងគឺជាវត្ថុខ្ញោចដដែលបំផ្លែងឲ្យคล้ายទៅជាការតុបរំញោចគឺដេកលក់ចម្រៀងបំពេគឺជាវត្ថុខ្ញោចដដែលឲ្យបំផ្លែងឲ្យคล้ายទៅជាការតុបរំញោចគឺកូនដេកលក់រំញោចនឹងការតុបរំញោចជាលំនាំពីរផ្ទុយគ្នាតែវាជាសកម្មភាពប្រព័ន្ធសរសៃប្រសាទរួមមួយបញ្ចូលគ្នាលំនាំទាំងពីរនេះជាជាប់ពាក់ព័ន្ធគ្នាជានិច្ចលំនាំរបស់រំញោចក្តីលំនាំរបស់ការតុបរំញោចក្តីมันអាចប្រព្រឹត្តទៅឬកើតឡើងតែឯងបាននោះទេលំនាំទាំងពីរនេះកើតមានឡើងដោយសាររំញោចពីខាងក្រៅឬខាងក្នុងខ្លួននៅលើកតិខួរឧទាហរណ៍រំញោចខាងក្រៅខ្លួនធំក្លិនក្រអូបទឹកអប់ឬក្លិនផ្កាក៏លេចរកមើលអ្នកលៀបទឹកអប់ឬក៏លេចរកមើលផ្កាការឮសូរចម្រៀងសំឡេងស្រែកហៅពីផ្សេងជាដើមឡាក់រំញោចខាងក្នុងដូចជាចុកពោះកោពោះឈឺក្រពះត្រូវរកគ្រូព្យាបាលគ្រូពេទ្យព្យាបាលសំណាយនិងការផ្ដុំកាលណាមានរំញោចទៅនឹងកតិខួរត្រង់ចំណុចណាមួយគេនឹងមានការតុបរំញោចនៅត្រង់ម្ដុំនោះតែបើរំញោចឬការតុបរំញោចនេះបន្តនៅនឹងនរមួយកន្លែងទេវាអាចរៀលដាលទៅដល់ចំណុចដទៃទៀតពីវិញក៏តែខួរនេះជាបាតុភូតនៃរំសាយឧទាហរណ៍អមលការឈឺចាប់មិនមែនកើតឡើងតែត្រង់កន្លែងដែលវាតិចទេវាអាចរៀលដាលធ្វើឲ្យយើងឈឺចាប់ដល់ចំណុចផ្សេងៗទៀតក្នុងខ្លួនយើងនេះគឺជារំសាយណាប្រសិនណាជាអង្គតង់ស៊ីទេឬកម្លាំងនៃរំញោចមានកម្រិតមធ្យមបូលគឺមិនខ្លាំងពេកមិនខ្សោយពេកលំនាំនៃរំញោចនេះមិនឈប់នៅត្រង់ចំណុចតែមួយទេតែវាអាចរៀលដាលជុំវិញក៏តិខួរសំណាយនេះកើតមានឡើងយូរឬឆាប់វាអាស្រ័យទៅតាមកម្លាំងដំបូងនៃរំញោចនោះឯងក្រោយពីលាតសន្ធឹងសាយភាយដល់ត្រង់ចំណុចព្រំដែនណាមួយដល់ជាក់លាក់លំនាំនៃរំញោចទាំងពីរនេះក៏ផ្ដុំគ្នាត្រង់ចំណុចណាមួយប៉ិនប្រកបនេះជាបាតុភូតនៃការផ្ដុំរំញោចឬការតុបរំញោចឧទាហរណ៍
កុមារដែលរៀនសរសេរអក្សរផ្ចង់នៅថ្នាក់ដំបូងយើងសង្កេតឃើញថាដងបាកាឬខ្មៅដៃរបស់វាហាក់ដូចជាបញ្ជាទៅខ្នងវាផងទៅបបូរមាត់វាផងកាលណាវាគូសបន្ទាត់ឡើងលើបបូរមាត់វាខើចឡើងលើកាលណាវាគូសងាកមកខាងឆ្វេងឬទៅខាងស្ដាំវាខំផ្អៀងកទៅតាមហើយមាត់វាក៏វិចតាមនោះដែរទាំងនេះបង្ហាញឲ្យឃើញថានៅពេលដែលកុមារចាប់ផ្ដើមរៀនអក្សរសរសេរអក្សរផ្ចង់រំញោចលោតលាតសន្ធឹងហួសព្រំដែនរបស់វាគឺរំញោចមិនគ្រាន់តែស្ថិតនៅត្រង់មិនដុលចក្ខុនិងចលនាដៃរបស់កុមារនោះទេគឺរំញោចនោះវារៀនដល់រហូតដល់ដងខ្លួននិងបបូរមាត់ទៀតផងលុះដល់កុមារទម្លាប់សរសេររាល់ថ្ងៃទៅរីផ្លិចទាំងនោះអាចផ្លាស់អាចផ្លាច់ពីគ្នាបានដោយសារតែការផ្ដុំនៃរំញោចត្រង់ចំណុចមួយដ៏សំស្របលក្ខណៈបែបនេះក៏បង្ហាញឲ្យឃើញដូចគ្នាដែរចំពោះមនុស្សធំដែលរៀនជីកង់ច្បាប់ប្រតិឃាតរំញោចមិនគ្រាន់តែមានសមត្ថភាពបង្កើតសំណាយនិងប្រមូលផ្ដុំដើម្បីទប់រំញោចប៉ុណ្ណោះទេតែវាមានសមត្ថភាពផ្លាស់ប្ដូរគ្នាបាននិងផ្ទុយគ្នាទៅវិញទៅមកបានផងករណីបែបនេះហៅថាប្រតិឃាតឬអាំងដូចចុងច្រាស់បាទពុទ្ធប្រតិឃាតនេះកើតមានឡើងនៅពេលណាដែលមានរំញោចត្រង់ចំណុចណាមួយនៃអតិកុលខួរឬក៏កតិខួរហើយរំញោចនោះឯងបង្កើតឲ្យមានការຕົកក្នុងរបងចិត្តនៃចិត្តខាងនៃចំណុចនេះច្រាស់មកវិញច្រាស់មកលើរំញោចដែលរៀនដល់នេះឧទាហរណ៍កាលណាគេផ្ដោតអារម្មណ៍សម្លឹងមើលផ្ទាំងគំនូរមួយគេហាក់ដូចជាស្ដាប់មិនឮសំឡេងដែលកើតឡើងនៅជាប់វិញខ្លួនគេទេនេះបណ្ដាលមកពីតំបន់ដែលតាក់ទងនឹងចក្ខុអន្ទ្រីអារម្មណ៍មានរំញោចខ្លាំងទៅលើផ្ទាំងរូបភាពហើយរំញោចនេះស្រូបយករំញោចអស់ពីសោតន្ត្រីអារម្មណ៍នាំឲ្យតំបន់សតន្ត្រីអារម្មណ៍ដែលតាក់ទងនឹងការស្ដាប់ខ្លាយទៅជាតំបន់ទប់ស្កាត់រំញោចទៅវិញឧទាហរណ៍ផ្សេងទៀតជួអានសិភៅប្រឡំលោកតាំងតែភ្លេចហូបបាយជួអារម្មណ៍ស្ដាប់ទ្រូបញ្យលតាំងតែភ្លេចកត្រាឬក៏ផ្ដោតស្មារតីកត្រាខាងពេកភ្លេចស្ដាប់ទ្រូកុមារកំពុងហូបបាយយ៉ាងឆ្ងាញ់ពេលឃើញម្ដាយដែលបាយយូក៏ຕົកចានស្លាប់ព្រាចោលហើយរត់ទៅរកឪម្ដាយច្បាប់នៃប្រព័ន្ធសកម្មភាពកតិខួរក្នុងលក្ខខណ្ឌនៃជីវភាពរបស់នៅធម្មតារំញោចមិនមែនតែងតែកើតឡើងដោយឯងនោះទេមានរំញោចមួយចំនួនអាចកើតឡើងក្នុងពេលដំណើរគ្នាមកលើសរីរាង្គអន្ទ្រីរបស់យើងមជ្ឈមណ្ឌលសរសៃប្រសាទមិនអាចបំពេញមុខងារដាច់តែឯងបានទេក្នុងការទទួលនិងការធ្វើវិភាគទៅលើរំញោចទាំងនោះដូច្នេះមជ្ឈមណ្ឌលសរសៃប្រសាទត្រូវមានទំនាក់ទំនងគ្នាជាមួយនឹងមជ្ឈមណ្ឌលទាំងឡាយណាផ្សេងទៀតនៅរតិខួរដើម្បីផ្ដុំរំញោចនិងទប់រំញោចនេះសំយោគទៅលើកតិខួរអាចប្រមូលដំរំញោចនិងប្រតិកម្ម
ដែលនៅដាច់តែឯងឲ្យទៅជាលំនាំមួយពេញលិញដែលគេហៅថាប្រព័ន្ធសកម្មភាពរបស់កតិគូការវិភាគនិងការធ្វើសំយោគនេះនាំឲ្យមានបរិកម្មនៃសារពាង្គកាយដែលឆ្លើយតបទៅនឹងសំយោគបើកាលណាយើងជំរុញសកម្មភាពនៃសំយោគមួយសេរីពីសកម្មភាពរបស់យើងពីសកម្មភាពរបស់យើងពីសារពាង្គកាយរបស់យើងហើយយើងធ្វើអំពើដដែលនេះឲ្យបានច្រើនដងយើងនឹងបានរៀបភ្លេចមួយសេរីដែលកើតឡើងជាបន្តបន្ទាប់រៀបភ្លេចដែលតែងតែប្រព្រឹត្តទៅបែបនេះបើយើងពួកវឹកវើពួករឹងវាវានឹងបង្កើតបានជា stereotype dynamic stereotype dynamic ដែលជាមូលដ្ឋានសរីរៈនៃចំណេះធ្វើគឺអំពើស្វ័យប្រវត្តិនិងទម្លាប់បាននេះមានអត្ថន័យសំខាន់ណាស់ចំពោះប្រព័ន្ធសកម្មភាពរបស់កតិគូដែលគេចាត់ទុកថាជាមូលដ្ឋានសកម្មភាពរបស់បានពលចិត្តដោយសារច្បាប់ទាំងនេះអ្នកប្រាជ្ញារីរៈវិជាបានស្រាវជ្រាវឃើញថាកតិគូគប់សំគ្នាជាមួយនឹងណារ៉ូនរាប់ពាន់ដើម្បីក្តាប់បាននឹងទួយបណ្ឌិតព័ត៌មានបានយ៉ាងទៀងទាត់ទៅលើតំបន់ដែលមានរំញោចនិងតំបន់ដែលតុបរំញោចតំបន់នីមួយៗមានសកម្មភាពសមត្ថភាពបំផ្លែងផ្សេងផ្សេងពីគ្នាវាអាចជាសំណាយជាការផ្ដុំឬជាប្រតិកម្មឧទាហរណ៍សម្ដែងកំពុងតែធ្វើលំហាត់ធរណីមាត្រមានមិត្តម្នាក់មកបបួលគេទៅដាលេងគេមិនទៅទេគេសុខចិត្តនៅធ្វើលំហាត់តទៅទៀតលុះត្រាតែកតិខួរអាចធ្វើវិភាគនិងធ្វើសង្យោបានរហូតតតែគេអាចយល់ច្បាស់ទៅលើទិសដីបត់ឬរូបវន្តណាមួយនោះបានជាក់ច្បាស់ស្នូជុំធ្វើឲ្យសិស្សកើតមានបរិកម្មរៀបភ្លេចមួយសេរីដូចជារៀបចំខ្លួនចូលថ្នាក់ឬចេញលេងធ្វើពលកម្មហាត់ប្រាណប្រព័ន្ធផ្សេងៗនៃសកម្មភាពរបស់ប្រព័ន្ធសរសៃប្រសាទប្រព័ន្ធសញ្ញាកម្មទាំងពីរច្បាប់ទាំងអស់នៃសកម្មភាពរបស់ប្រព័ន្ធសរសៃប្រសាទដូចបានរៀបរាប់មកនេះត្រូវបានរកឃើញដោយលោកប៉ាវឡូដែលធ្វើពិសោធន៍ទៅលើសត្វតាមទស្សនៈរបស់គាត់សកម្មភាពរបស់ប្រព័ន្ធសរសៃប្រសាទរបស់មនុស្សក៏ប្រព្រឹត្តទៅតាមច្បាប់នោះដែរហើយគ្រាន់តែមនុស្សមានកម្រិតខ្ពស់ជាងសត្វប៉ុណ្ណោះសារពាង្គកាយយើងទទួលរំញោចដែលមានរូបភាពប្លែកៗទៅតាមស្ថានភាពឬមជ្ឈដ្ឋានជុំវិញខ្លួនយើងរូបភាពរបស់វត្ថុឬបាតុភូតដែលប្រព្រឹត្តតមកលើសារពាង្គកាយអន្តរីរបស់យើងបានរក្សាទុករូបភាពរបស់វាឲ្យសន្ធិដ្ឋជាប់ពីលើអតកលខួររូបភាពវត្ថុឬបាតុភូតដែលយើងចាប់ដើមស្គាល់ដំបូងបង្អស់ក្នុងជីវភាពរបស់រស់នៅហៅថាប្រព័ន្ធសញ្ញាកម្មទី1ប្រព័ន្ធសញ្ញាកម្មទី1នេះកើតមានទាំងមនុស្សទាំងសត្វបើសត្វគ្មានប្រព័ន្ធសញ្ញាកម្មទី1នេះទេបានន័យថាមនុស្សមិនអាចផ្សាំងឬបង្ហាត់សត្វបានទេឧទាហរណ៍តុកទូកៅអីឈ្មោះមនុស្សឈ្មោះទីកន្លែងម៉ាករថយន្តម៉ាកម៉ូតូដែលយើងឃើញជាដំបូងត្រូវបានរក្សារូបភាពរបស់វានៅនឹងអតកលគ្រូ
សត្វគោក្របីសេះដំរីដែលមនុស្សពង្រាបឬផ្សាំងវាសម្រាប់ប្រើប្រាស់និងសត្វស្វាខ្លាតោដែលគេបង្ហាត់វាឲ្យលេងសៀកប៉ុន្តែចំពោះមនុស្សមានប្រព័ន្ធវិកសាមួយចំនួនទៀតដូចជាពាក្យកន្សោមពាក្យសំនួនវោហារស័ព្ទបណ្ដុំពាក្យដែលអាចឆ្លុះបញ្ចាំងបានជាប្រយោលទៅលើទំនាក់ទំនងគ្នារវាងវត្ថុនិងបាតុភូតទៅតាមលក្ខណៈធម្មជាតិរបស់វាពាក្យសម្ដីពាក្យសរសេរកន្សោមពាក្យដែលគេប្រើប្រាស់ដោយឆ្លុះបញ្ចាំងជាប្រយោគទៅលើវត្ថុឬបាតុភូតដែលគេធ្លាប់បាននិយាយឬស្គាល់រួចមកហើយនោះគឺជាប្រព័ន្ធសញ្ញាកម្មទី2ឧទាហរណ៍គ្រូបង្រៀនសិស្សឲ្យស្គាល់ពីឈ្មោះបន្លែស្ពៃក្តោបដូចជាខាត់ណាសាឡាត់ត្រប់ប៉េងប៉ោះដោយបង្ហាញបន្លែទាំងនេះចំពោះមុខសិស្សសិស្សស្គាល់ឈ្មោះបន្លែទាំងនេះជាលើកដំបូងបង្អស់នេះជាប្រព័ន្ធសញ្ញាកម្មទី1រូបភាពបន្លែទាំងនេះស្ថិតនៅជាប់នៅលើអតិកុលគ្រូពេលមួយដែលគ្រូរំលឹកឡើងវិញអំពីឈ្មោះបន្លែទាំងនេះសិស្សមានសមត្ថភាពស្គាល់ឡើងវិញបានតាមរយៈពាក្យកសោមពាក្យឬមានសមត្ថភាពចងចាំរហូតដល់អាចគូររូបភាពបានឡើងវិញដោយមិនបាច់ឃើញឈ្មោះបន្លែជាក់ស្ដែងនេះជាប្រព័ន្ធសញ្ញាកម្មទី2ប្រព័ន្ធសញ្ញាកម្មទាំងពីរនេះកើតមាននិងអភិវឌ្ឍឡើងនៅក្នុងគឺនៅក្នុងការបង្រៀនសិស្សដោយប្រើសម្ភារៈឧបទេសលំនាំកាយពលកម្មនិងបញ្ញាពលកម្មការវឹកវើលទៅលើវិស័យជំនាញណាមួយលំនាំអភិវឌ្ឍនៃប្រវត្តិសាស្ត្ររបស់មនុស្សជាតិលក្ខខណ្ឌចាំបាច់នៃជីវភាពរស់នៅក្នុងសង្គមលំនាំនៃការស្វែងយល់ឬការស្គាល់មជ្ឈដ្ឋានជាច្រើនតំណែងតំណងរវាងបុគ្គលនិងបុគ្គលក្នុងសង្គមចរិតលក្ខណៈសរីរៈរបស់វ័យជំទង់វ័យជំទង់គឺជាដំណាក់កាលអាយុរបស់ក្មេងដែលគិតចាប់តាំងពីអាយុ11ឆ្នាំទៅ16ឆ្នាំដំណាក់កាលវ័យជំទង់គឺជាដំណាក់កាលដ៏ស្មុគស្មាញភាពស្មុគស្មាញនេះមិនមែនកើតឡើងដោយចៃដន្យទេតែវាបណ្ដាលមកពីមូលហេតុសំខាន់ៗពីរយ៉ាងកជាដំណាក់កាលដែលមានបន្លាស់ក្ដោគូឲ្យកោះសង្កងខាងផ្នែកសរីរាងកាយទាំងមូលនិងផ្នែកចិត្តកំណត់អកបេយាសកម្មភាពចំណោះចំណោះចិត្តខបន្លាស់ក្ដោនេះអាចលេចធ្លោឡើងទន្ទឹមគ្នានឹងភាពស្មុគស្មាញដែលជាលក្ខណៈអត្តនោម័តរបស់វ័យជំទង់ដូចជាចិត្តកំណត់ការសាកគប់ជំរឿសអាយ៉ាបតនិងចំណោះចំណោះចិត្តនេះឯងបំរែបំរួលផ្នែកសរីរៈចំណុចដែលគួរឲ្យយកដែលគួរឲ្យកត់សម្គាល់បាននៅដំណាក់កាលនេះគឺការលូតលាស់នៃរាងកាយទាំងមូលប្រព័ន្ធឆ្អឹងនិងសាច់ដុំលូតលាស់យ៉ាងរហ័សបំរែបំរួលនៃសំឡេងចំពោះកម្ពស់អាចលូតលាស់ពី
5ទៅ6សង់ទីម៉ែត្រក្នុងមួយឆ្នាំនិងពី20ទៅ30សង់ទីម៉ែត្រក្នុងមួយនេះក្មេងស្រីមានការលូតលាស់និងធំធាត់លឿនជាងក្មេងប្រុសហើយចាប់ដើមលូតកម្ពស់ពីអាយុ12ឆ្នាំដល់14ឆ្នាំហើយកម្ពស់នេះអាចឈប់លូតលាស់នៅអាយុ19ឬ20ឆ្នាំក្មេងប្រុសលូតកម្ពស់យឺតជាងក្មេងស្រីកម្ពស់ក្មេងប្រុសចាប់លូតលាស់ពីអាយុ15ឆ្នាំរហូតដល់16ឆ្នាំរហូតដល់អាយុ24ឬ25ឆ្នាំទើបឈប់លូតកម្ពស់ជាទូទៅស្ត្រីចាប់ឆាប់ចាស់ជាងបុរសចំពោះទម្ងន់ក្មេងប្រុសក៏ដូចជាក្មេងស្រីដែរក្នុងវ័យនេះទម្ងន់អាចកើនឡើងពី2.50 គីឡូក្រាមដល់4គីឡូក្រាមក្នុងមួយឆ្នាំភាគច្រើននៃក្មេងជំទង់ច្រើនមានមាឌស្ដើងហើយខ្ពស់ចំពោះក្រូងឆ្អឹងនិងសាច់ដុំអាចលូតលាស់ឆាប់ឬយឺតយ៉ាវអាស្រ័យទៅលើលក្ខខណ្ឌពីរយ៉ាងទី1របបអាហារប្រចាំថ្ងៃទី2សកម្មភាពកីឡាចំពោះប្រព័ន្ធសរសៃប្រសាទគឺកំពុងមានកំពុងឈានទៅរកទីបញ្ចប់នៃការលូតលាស់ទំហំគូក្បាលជិតស្មើនឹងទំហំគូក្បាលមនុស្សពេញវ័យគំនិតអរូបីកំពុងអភិវឌ្ឍយ៉ាងខ្លាំងចំតុងអាចចាប់បាននៅបញ្ញត្តិសំខាន់ៗក្នុងមេរៀនចេះវិនិច្ឆ័យចេះពិចារណាចេះទីទានចេះវិតម្លៃចេះអ៊ីនខ្មាស់ប្រព័ន្ធសញ្ញាកម្មទី2រីកចម្រើនយ៉ាងឆាប់រហ័សបានន័យថាភាសាកាន់តែសម្បូរបែបនិងលូតលាស់ខ្លាំងផលវិបាកទូទៅនៃការលូតលាស់ផ្នែកសរីរៈចំតតែតែជួបប្រទះនៅផលវិបាកក្នុងការលូតលាស់ផ្នែកសរីរៈកង្វះកកង្វះលំនឹងរវាងបេះដូងនិងសរសៃឈាមបេះដូងរីកធំ2ដងលើសពីមុនចំណែកឯសរសៃឈាមវិញរីកលូតលាស់បានតែជាង1ដងប៉ុណ្ណោះជាហេតុនាំឲ្យដំណើររបស់ឈាមជួបការលំបាកខួរក្បាលខ្វះឈាមព្រោះប្រព័ន្ធឈាមមិនគ្រប់គ្រាន់ចំតុងមានបម្រែបម្រួលយ៉ាងឆាប់ខាងសកម្មភាពចិត្តខាងសភាពចិត្តជួនកាលឆាប់ខឹងឆេវឆាវជួនកាលសោះខ្លួនអស់កម្លាំងជួនកាលធ្វើសកម្មភាពណាមួយទាំងប្រថុយខកង្វះលំនឹងរវាងការលូតលាស់នៃក្រុងឆ្អឹងនិងការសម្របសម្រួលនៃចលនានិងចិត្តគំនិតក្នុងវិជ្ជាជំទង់គេក៏សង្កល់បានថាអវយវៈលូតលាស់ខ្លាំងប៉ុន្តែជំទង់ហាក់ដូចជាមិនទាន់មានភាពប៉ុន្មានគ្រប់គ្រាន់ក្នុងការធ្វើចលនាឡើយក្នុងការចាប់កាន់ឬប្រើប្រាស់របស់វត្ថុឬឧបករណ៍អ្វីមួយជំទង់ច្រើនតែជួបវិបត្តិបើនិយាយថាជំទង់កំពុងជួបប្រទះភាពឆ្កមឆ្កងមិនទាន់ស្ទាត់ពិតប្រាកដនៅឡើយទេនៅក្នុងវ័យនេះជំទង់ច្រើនតែទទួលក្នុងការស្អីបន្ទោសពីមនុស្សចាស់ទោះណាជាចំតុងមិនមានបំណងប្រាថ្នាបង្កឲ្យមានគុណវិបត្តិយ៉ាងនេះក៏ដោយក្តីឧទាហរណ៍ក្មេងស្រីឬក្មេងប្រុសដល់វ័យចំតុង
កានាវីកានឬប្រាប្រាស់ចានកែវច្រើនធ្លាក់បៃពីដៃឬទុកដាក់ឥតត្រឹមត្រូវមិនតម្រងម៉ូតូឬកង់ប្រើច្រើននៃដួលឬរលំបាក់បែកសម្លៀកបំពាក់ឬសៀវភៅដែលប្រើច្រើនតែប្រឡាក់ឬឆាប់រហែកជាទូទៅចំតងច្រើនតែចូលចិត្តស្វែងរកមិត្តភ័ក្តិមានពេលខ្លះចំតងប្រកាសអិរិយាបថនិងវាយតម្លៃខ្លួនឯងស្មើនឹងមនុស្សចាស់ហើយគេចាប់ប្រកាន់ខ្លួនឬចាប់ដើមមានការអៀនខ្មាស់មិនលេងកំសាន្តឬមិនហិតនៅក្នុងចំណោមកុមារចំតងចូលចិត្តឲ្យមនុស្សចាស់លើកសរសើរពីស្នាដៃក្នុងការសិក្សាឬក្នុងការងារចំណុចនេះគឺឲ្យការសង្កត់បានក្នុងវ័យរីករលាស់ផ្នែកសរីរាង្គកាយរបស់វិញចំតងគឺចំតងកំពុងតែបោះជំហានចូលភាពគ្រប់ការភាពគ្រប់ការនេះបង្ហាញឲ្យឃើញថាចំតងចាប់ដើមរីកលូតលាស់នៅមុខងារនិងសមត្ថភាពបន្តពូជគេនឹងឈានចូលដល់វ័យយុវជនដល់ឆាប់ឆាប់សរីរាង្គកាយនិងចិត្តគំនិតព្រមទាំងអាកប្បកិរិយាដែលកំពុងរីកចម្រើនលូតលាស់បែបនេះសំដៅបោះជំហានទៅរកមនុស្សគ្រប់ការឬមនុស្សពេញវ័យចំតងតែតែនឹងខ្លួនថាវ័យរបស់គេកំពុងតែខិតចូលទៅរកជីវិតថ្មីចិត្តរបស់គេឆាប់ប្រែប្រួលណាស់ឧត្តមមតិនិងបំណងប្រាថ្នាក៏ឆាប់ប្រែប្រួលដែរឧទាហរណ៍ថ្ងៃនេះគេមានបំណងចង់ធ្វើជាគ្រូបង្រៀនថ្ងៃស្អែកគេបែកជាចង់ខ្លាចខ្លួនដូចជាអ្នកបើកបរចន្ទោះយន្តចម្បាំងយ៉ាងប្រហើនវិសម្រុកទៅលើពួកសត្រូវឈានពៀនលើមេធភពរបស់គេវិញចំតងជាវ័យដែលស្រឡាញ់សម្ភារៈប្រើប្រាស់ការសិក្សានិងកីឡាហើយក៏ជាវ័យមួយដែលងាយទទួលរងឥទ្ធិពលសង្គមនិងមិត្តភ័ក្តិណាស់ចំតងចង់ស្វែងយល់ណាស់អំពីទង្វើជាអកបាស់របស់មនុស្សចាស់វ័យដែលមនុស្សចាស់ហាមប្រាមមិនឲ្យគេធ្វើឬប្រព្រឹត្តចំតងចង់តែសាកល្បងជាពិសេសគឺតំណែងតំណងស្នេហារវាងមនុស្សពេញវ័យឬបទពិសោធន៍របស់មនុស្សចាស់ក្នុងវ័យនេះគេសង្កេតឃើញចំតងចាប់ដើមមានតម្រូវការថ្មីចំណង់ចំណូលចិត្តថ្មីចិត្តរំភើបនិងសេចក្តីតនាថ្មីអត្តចរិតថ្មីអាកប្បកិរិយាថ្មីអាយុបត់ថ្មីចំពោះសម្ភារៈប្រើប្រាស់ចំពោះការសិក្សាចំពោះការងារចំតងចាប់ដើមដោះគំនិតចាប់ស្រឡាញ់មុខរបរផ្សេងៗក្នុងសង្គមវ័យចំតងជាវ័យមានវិបត្តិវ័យឈាមរាវនិងជាវ័យចចេះមានះឬវ័យមិនស្ដាប់បង្គាប់ចំតងច្រើនមិនស្ដាប់បង្គាប់មនុស្សចាស់ជាពិសេសជាមួយម្ដាយពេលខ្លះចំតងចង់សាកដបងកម្លាំងជាមួយមនុស្សចាស់ពេលខ្លះចំតងមានចិត្តរឹងរូសណាស់ទោះណាជាពីមុនគេមានអាកប្បកិរិយាសុភាពរៀបសារដឹងខុសត្រូវច្រើនជាងពេលនេះក៏ដោយអូខេអរគុណច្រើនចំពោះការតាមដានស្ដាប់វីដេអូមេរៀនរបស់ខ្ញុំតាក់ទងជាមួយនឹងចិត្តវិទ្យាបាទហើយមេរៀននេះគឺតាក់ទងជាមួយនឹងសរីរវិទ្យាណាបាទអូខេអញ្ចឹងបើសិនជាចូលចិត្តវីដេអូខ្ញុំហើយគិតថាមានប្រយោជន៍ចំពោះបងប្អូនហើយចង់បានវីដេអូថ្មីបន្តទៀតបាទសូមបងប្អូនជួយ Subscribe អូខេបាទអរគុណអរគុណច្រើនបាទអរគុណច្រើនចំពោះការតាមដានហើយសូម comment ផងដែរបាទបើសិនជាមានបទពិសោធន៍អ្វីបន្ថែមឬក៏ជាការកែលម្អទៅលើវីដេអូរបស់ខ្ញុំសូមធ្វើការ comment នៅខាងក្រោមអូខេអរគុណច្រើនសំណាងបង